សូមជម្រាបសួរបងប្អូនទាំងអស់គ្នានិងសូមស្វាគមន៍មកកាន់ឆាណែលរបស់នាងខ្ញុំហើយសូមអរគុណសម្រាប់ការចូលមកទស្សនានៅក្នុងយូធូបមួយនេះថ្ងៃនេះនាងខ្ញុំនឹងនាំមកជូននៅវិធីសាស្ត្រក្នុងការធ្វើក្តាមជ្រក់ឲ្យមានរសជាតិឈ្ងុយឆ្ងាញ់ក្នុងរៀបផងដែរដើម្បីជាការចែកចម្លែកសូមចុចឡាយនិងស៊ែរទៅកាន់ Facebook ឲ្យបានច្រើនច្រើនក្រូចឆ្មាមួយផ្លែចិតជាចំណិតមូសស្ដើងស្ដើងគល់ស្លឹកគ្រៃមួយគល់ដំឲ្យបែកអំបិល2ស្លាបព្រាបាយនិងទឹក5ទៅតាមចំណុះល្មមនិងលិចក្ដាម1គីឡូគ្រឿងផ្សំទាំងនេះសម្រាប់ធ្វើទឹកត្រាំក្ដាមដើម្បីឲ្យក្ដាមអស់ជាតិឆ្អាបដាក់គ្រឿងផ្សំនេះចូលគ្នាបន្ទាប់មកយកគ្រឿងផ្សំទាំងនេះទៅធ្វើការស្ងោរឲ្យពុះ ឥឡូវគ្រឿងផ្សំរបស់យើងបានពុះហើយធ្វើការបិទហ្គាសទុកមួយអន្លើដើម្បីឲ្យត្រជាក់ក្នុងអំឡុងពេលនេះមកធ្វើក្ដាមនិងធ្វើការសម្អាតក្ដាមឲ្យស្អាតដើម្បីងាយស្រួលនៅពេលសម្អាតជាដំបូងត្រូវចាក់ក្ដាមឲ្យក្ដាមងាប់ជាមុនសិនបន្ទាប់ពីក្ដាមងាប់គឺធ្វើការបកយកសរសៃចេញពីពោះក្ដាមហើយបន្តធ្វើការសម្អាតដោយប្រើប៉ងលាងចានថ្មី ឬក៏ប្រើដែកដូចឆ្នាំងក៏បានយើងអាចប្រើជាប្រភេទច្រាសយកមកដោះក៏បានដែរពេលដែលសម្អាតខាងក្រៅរួចធ្វើការបកក្ដាមដើម្បីធ្វើការសម្អាតនៅខាងក្នុងក្ដាម ផ្នែកខាងក្នុងនៃស្នូកក្ដាមគឺមានសកៃហើយនឹងថងកាពះរបស់ក្ដាមធ្វើការសម្អាតសកៃចេញឲ្យស្អាតល្អព្រមទាំងធ្វើការដកយកថងកាពះរបស់ក្ដាមចេញនេះគឺថងកាពះឆ្កឹះចេញយកបោះចោលទៅព្រោះនឹងញ៉ាំអត់កៅរីឆ្អាបបន្ទាប់ពីសម្អាតស្នូករួចធ្វើការលាងទឹកថ្មីទៅឲ្យស្អាត ចំណែកឯតួខ្លួនវិញក៏ដូចគ្នាដែរធ្វើការសម្អាតដោយបេះយកសរសៃចេញពីដងខ្លួនរបស់ក្ដាមព្រមទាំងបេះយកភ្នែកចេញឲ្យស្អាតហើយនឹងស្លាយដែលតោងជាប់នឹងក្ដាមផងដែរធ្វើការសម្អាតរួចរាល់គឺលាងទឹកថ្មីដែរបន្តធ្វើការសម្អាតក្ដាមរហូតដល់អស់ក្ដាមហើយនេះគឺជាក្ដាមដែលនាងខ្ញុំបានសម្អាតរួចរាល់ នាងខ្ញុំក៏ដាក់ទៅក្នុងទឹកថ្មីបន្តទៀតដើម្បីធ្វើការលាងសម្អាតម្ដងទៀតឲ្យកាន់តែស្អាតល្អក្ដាមបានលាងរួចហើយធ្វើការស្រង់ដាក់លើកញ្ច្រែងបន្ទាប់មករៀបដាក់ចូលក្នុងចានដែកធ្វើការចាក់ទឹក ត្រាំក្ដាមចូលដោយសារទឹកត្រាំក្ដាមរបស់យើងត្រជាក់ហើយអញ្ចឹងចាក់ចូលតែម្ដងទៅចាក់ឲ្យលិចក្ដាមហើយដាក់ទាំងកាក់ទឹកត្រាំក្ដាមហ្នឹងទៅហើយបងប្អូនចង់ត្រាំ 20 នាទីក៏បាន30 នាទីក៏បានដែរឬក៏លើសហ្នឹងក៏បានដែរដើម្បីកាត់ជាឆ្អាបត្រាំទុកមួយអន្លើឥឡូវចូលមកដល់ការធ្វើទឹកជ្រក់ក្ដាមវិញម្ដងខ្ទឹមបងប្អូនអាចប្រើខ្ទឹមស្រស់កាន់តែឆ្ងាញ់ហើយហាន់ដូចនៅក្នុងរូបបែបនេះ អញ្ចឹងគ្រឿងផ្សំមានដូចជាប៊ីចេងកន្លះស្លាបព្រាបាយទឹកត្រី1កូនចានចង្កឹះស្ករត្នោត1កូនចានចង្កឹះម្ទេសបងប្អូនចង់ដាក់ប្រមាណក៏ដាក់ទៅហើយខ្ទឹមសបងប្អូនចង់ដាក់ប្រមាណក៏ដាក់ទៅហើយនឹងមានទឹកចំនួន 400 ml រីឯម្ទេសបងប្អូនអាចដាក់ទាំងមូលក៏បានបងប្អូនចង់ហាន់ក៏បានដែរចំណែកខ្ញុំដាក់ទាំងមូលដោយសារតែ ក្នុងពេលញ៉ាំហ្នឹងគឺអាចហាន់ម្ទេសដាក់ចូលបានអញ្ចឹងគឺជៀសវាងការហឹរសម្រាប់អ្នកអត់ចេះញ៉ាំញ៉ាំហឹរហ្នឹងណាអញ្ចឹងដាក់ទឹកមូលសិនឥឡូវនេះយើងមកធ្វើទឹកជ្រក់ក្ដាមទាំងអស់គ្នានៅពេលឆ្នាំងក្ដៅចាក់ស្ករត្នោតហើយដាក់ទឹកបន្តិចធ្វើការកូរឲ្យសព្វដើម្បីឲ្យឡើងពណ៌ក្រហមជៀសវាងកុំឲ្យខ្លោចប្រើភ្លើងសមល្មមកូររហូតដល់ ឡើងពណ៌ក្រហមហើយពុះ
ពេលនេះស្ករពុះហើយអញ្ចឹងធ្វើការចាក់ទឹកត្រីចូលកូរឲ្យសព្វរហូតដល់ពុះឡើងក្លិនឈ្ងុយ ឈ្ងុយមែនតើឈ្ងុយទឹកត្រីហើយនឹងស្ករអញ្ចឹងចាក់ទឹកចូលតែម្ដងទៅកូរឲ្យសព្វបន្តដាំឲ្យពុះឆ្អិនល្អដាក់ប៊ីចេងចូលកូរឲ្យសព្វរៀងពុះបន្តិចលើកចេញពីចង្ក្រានទុកកន្លែងណាមួយឲ្យត្រជាក់ហើយឥឡូវនេះដែរធ្វើការដាំទឹកដើម្បីស្រុះខ្ទឹមសយើងក៏ត្រូវត្រៀមទឹកត្រជាក់ឬទឹកកកព្រមទាំងកន្ត្រងសម្រាប់ត្រាំនឹងក្រងខ្ទឹមសទឹកពុះហើយធ្វើការចាក់ខ្ទឹមចូលហើយបិទហើយក៏ស្រង់ខ្ទឹមដាក់ចូលត្រាំនៅក្នុងទឹកកកត្រាំរយៈពេល 3 នាទីក៏បាន 2 នាទីក៏បាន ដែរស្រេចតែបងប្អូនគិតថាវាត្រជាក់ហើយធ្វើអញ្ចឹងទើបខ្ទឹមយើងស្រួយហើយវាអត់មានក្លិនឈួរទុកឲ្យវាត្រជាក់សិនទៅនេះគឺជាក្តាមដែលបានត្រាំអស់រយៈពេល 40 នាទីឥឡូវយើងធ្វើការស្រង់ចេញដើម្បីដាក់ចូលប្រអប់ ខ្ញុំប្រើប្រអប់រាងធំដែរដើម្បីស្រង់ក្តាមដាក់ចូលបាន 1 គីឡូក្តាម ក្តាមរៀបចូលប្រអប់រួចរាល់ហើយមកធ្វើការលាយគ្រឿងជ្រក់យើងត្រជាក់ទាំងអស់ហើយចឹងដាក់ខ្ទឹមដែលត្រជាក់ហ្នឹងចូលទៅក្នុង ទឹកត្រីដែលយើងកូររួចទុកឲ្យត្រជាក់នឹងដែរទៅហើយថែមទាំងចាក់ម្ទេសចូលទៅហើយកូរឲ្យសព្វទៅកូរឲ្យសព្វចូលគ្នាទាំងអស់ទៅគ្រឿងហ្នឹងបន្ទាប់មកយកទឹកជ្រក់ក្តាមនេះចាក់ទៅចូលក្តាមឲ្យលិចក្តាមដើម្បីឲ្យក្តាមចូលគ្រឿងសព្វល្អជាមួយនឹងទឹកជ្រក់ក្តាមនេះឥឡូវនេះផងដែរក្តាមរបស់យើងបានធ្វើការជ្រក់រួចរាល់ហើយ ត្រូវធ្វើការរក្សាទុករយៈពេល6ម៉ោងទៅ8ម៉ោងទើបក្តាមចូលជាតិឆ្ងាញ់នៅពេលទុកក្តាមឲ្យចូលជាតិយើងអាចក្រោបក្តាមឲ្យជិតហើយដាក់ចូលទៅក្នុងទូទឹកកកហើយនេះជាក្តាមដែលជ្រក់រួចរយៈពេល6ម៉ោងមានក្លិនឈ្ងុយមែនតើហើយក៏មានរសជាតិឆ្ងាញ់មិនធម្មតាដែរក្តាមគឺឆ្អិនល្អតែម្ដងឥឡូវអាចធ្វើការញ៉ាំបានហើយ ឃើញហើយឡើងក្រហមឆ្ងាញ់មែនតើហើយខ្ញុំក៏យកមកលាយជាមួយសាឡាត់ម្ទេសផងមានជីមានគ្រឿងផ្សំផ្សេងៗដែលបងប្អូនចង់ដាក់ចឹងទៅចង់ថែមគ្រឿងអីពីលើទៀតក៏បានដែរប៉ុន្តែជ្រក់នេះគឺខ្ញុំដាក់ប្រមាណគ្រឿងផ្សំល្មមតែម្ដងគឺមានរសជាតិឆ្ងាញ់ហើយបើសិនជាបងប្អូនគិតថាវីដេអូនេះគឺមានប្រយោជន៍សូមកុំភ្លេចជួយ like ហើយនិងแชร์ទៅក្នុង Facebook បានច្រើនៗកុំភ្លេចចុច ចំពោះជ្រក់ក្តាមនេះផងដែរបងប្អូនអាចយកទៅលាយជាមួយបុកល្ហុងដើម្បីបន្ថែមរសជាតិបុកល្ហុងឲ្យកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់សូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណនិងសូមជម្រាបលា